បាទសួស្តីបងប្អូននេះគឺជាពេលល្ងាចបាទអឺមនុស្សបងប្អូនឃើញហើយម៉ោង4ម៉ោង5នៅតែច្រើនពេញតដែលគឺមនុស្សពេញអត់តន្តណាទេគឺភ្ញៀវយើងបងប្អូនយើងគឺមកអឺស្នាក់កំសាន្តនៅទីនេះគឺមួយថ្ងៃមួយយប់មួយថ្ងៃពេញមកល្ងាចមក10បានអស់មនុស្សបងប្អូនបាទអឺល្ងាចនេះគឺមានកម្មវិធីរួមកំសាន្តរហូតដល់យប់ម៉ោង10បងប្អូនហើយខ្ញុំបានថតបងប្អូនយើងរួមកំសាន្តលេងយ៉ាងសប្បាយអើងកងហើយដែលមានចង្វាក់ផ្លែកផ្លែកបាទសូមបងប្អូនខ្មែរយើងនិងបងប្អូនជនជាតិផ្សេងផ្សេងដែលមកសប្បាយជាមួយយើងផងដែរបងប្អូនសូមអរគុណអូនក្រៃ
អរគុណហើយដល់ការរួមបរុសហ្នឹង